បានញ៉ាជំរាបសួរពុកម៉ែបងប្អូនដែលតែងតែតាមដានតម្រុយឆ្នោតខ្មែរបាទលើចំណេះជួបឆ្នោតជួនឆ្នោតយូនបាទបាទសម្រាប់ថ្ងៃនេះថ្ងៃច័ន្ទទី11ខែ10អូជីទី15ខែ11ឆ្នាំ2021បាទហើយបងប្អូនមានលេខមួយចំនួនសម្រាប់ចែកជូនបងប្អូនមួយលេខកសានបាទហើយតម្រុយកាពីមសំមិញគឺអត់បានចូលទេប៉ុណ្ណាបាទគឺអត់បានចូលទេបាទគឺមិនបាច់ទេប៉ុណ្ណាយើងពីថ្ងៃនេះគឺជាគ្វៀងគ្វៀងដល់បានចូលតែម៉ោង6ម៉ោងទេបងប្អូនណាយើងចូលក្នុងខ្សែផ្ទុំណាមកក្រៅពីហ្នឹងគឺអត់ចូលទេបាទហើយឥឡូវនេះបាទយើងមកមើលតម្រុយសម្រាប់ថ្ងៃនេះបាទសម្រាប់បងប្អូនដែលកំពុងទៅទស្សនាបាទសូមជួយចុច Subscribe បងអ្នកមួយអ្នកមួយសម្រាប់បងប្អូនដែលមិនទាន់ Subscribe បាទហើយនឹងចុចរុកមួយដៃឡើងលើបាទបងអ្នកមួយអ្នកមួយបាទគ្រប់គ្រប់គ្នាបាទឥឡូវនេះយើងមកមើលតម្រុយសម្រាប់ថ្ងៃនេះតែម្ដងសម្រាប់ថ្ងៃនេះមកម៉ោង 10:35 នាទីបាទម៉ោង 10:35 នាទីរបស់យើងថ្ងៃនេះបងជួនផ្ទង់50បាទ50គឺ5152បាទ5152មានលេខ523គុណបាទ523គុណដែរបាទ523គុណបាទសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1តម្រូវឆ្នោតម៉ោង1គឺបងជួនផ្ទង់8បាទ8គឺ8687 8687បាទមានលេខ823គុណបាទ823គុណដែរបាទ823គុណបាទហើយសម្រាប់ម៉ោងបាទម៉ោង 3:45 នាទីបាទម៉ោង 3:45 នាទីរបស់យើងថ្ងៃនេះបងជួងខ្ទង់10បាទ10គឺបាទ10គឺ1415បាទ1415បាទ1415មានលេខគឺ639 637គុណបាទ637គុណបាទ637គុណបាទហើយសម្រាប់ម៉ោង3ម៉ោង600នាទីបាទម៉ោង6បងជួងខ្ទង់30បាទ3គឺ32 33បាទ32 33មានលេខមានលេខគឺ609គុណបាទ609គុណមកណាបាទ609គុណបាទបាទហើយសម្រាប់ម៉ោង7:45ទីបាទម៉ោង7:45ទីបាទមកជុំទុំ9បាទ9គឺ91 92កាគុត91បាទកាគុត91មកកាគុត91មានលេខគឺ937គុណបាទ937គុណបាទបាទចឹងសម្រាប់តម្រុយឆ្នោតខ្មែរសម្រាប់ថ្ងៃទី15ខែ11ឆ្នាំ2021របស់យើងគឺមានតែប៉ុណ្ណឹងទេបាទជូនពរបងប្អូនបងប្អូនទាំងអស់គ្នាបាទហេងហេងទាំងអស់គ្នាបាទរកទូទីមានបានបាទហើយចាក់ឆ្នោតត្រូវទាំងអស់គ្នាបាទទោះបីយកលេខវិណាចាក់ក៏ត្រូវដែរមកណាបាទបាទចឹងសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេបាទជូនពរបងប្អូនហេងហេងទាំងអស់គ្នាបាទអរគុណជម្រាបលា